អ្នកវិភាគលើកឡើងថាក្នុងស្ថានភាពនយោបាយក្តៅបច្ចុប្បន្នបើទោះបីជាប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាអាចឆ្លងផុតឬមិនផុតដំណាក់កាលពិសោធន៍នយោបាយរបស់លោកហ៊ុនសែនក៏ដោយប៉ុន្តែមេដឹកនាំបកប្រឆាំងរូបនេះនឹងមានឈ្មោះជាអ្នកដឹកនាំនយោបាយកំពូលម្នាក់ដែលបានធ្វើពលិកម្មយកឈ្នះលើវប្បធម៌កម្រាមដៃគូប្រជែងនយោបាយនិងយកឈ្នះវប្បធម៌លេបពណ៌ សរសេរនៅលើគណនីហ្វេសប៊ុករបស់ខ្លួនអ្នកវិភាគនយោបាយលោកកឹមសុខានឹងធ្វើឲ្យខ្លួនឯងទាល់ច្រកទាល់ក្រឡានយោបាយឬអស់លបៃនយោបាយធំលេងដោយកិត្តិយសលោកបន្តថាក្នុងស្ថានភាពនេះទោះបីជាលោកកឹមសុខាឆ្លងផុតលបែងពិសោធន៍នយោបាយដ៏ក្តៅគគុករបស់លោកហ៊ុនសែនឬក៏ឆ្លងមិនផុតក៏ដោយក៏លោកកឹមសុខាអាចជាប់ឈ្មោះជាអ្នកដឹកនាំនយោបាយកំពូលម្នាក់ ដែលបានធ្វើពលិកម្មបបាក់វប្បធម៌នយោបាយខុសធំពីនៅកម្ពុជានយោបាយខុសធំធំទាំងពីរនោះគឺនយោបាយគម្រាមគូប្រកួតប្រជែងរបស់ខ្លួនឥតឈប់ឈរដើម្បីបន្តអំណាចស្របច្បាប់និងនយោបាយលៀបពណ៌មិនរើសមុខដើម្បីចំណេញតែមុខមាត់បុគ្គលពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការលើកឡើងនេះក្រោយពេលដែលលោកហ៊ុនសែនកាលពីថ្ងៃអង្គារបានប្រកាសចាប់ខ្លួនលោកកឹមសុខាញាត់គុកជាថ្មីហើយថាគុកម្ដងទៀតនោះ มันแม่นกุกตรเปียงพลงจอบพรมแดนเวียดนามโดยมุนเตียลอยการประกาศจับขลุ่นลูกกำศขาดักกุกวิ่งนี่ลูกคนแสนหักดังจมุนถาประเทศคณะปะประชังรูปนี้นั่งเตรียมเตรียมโตคณะตุลาการกำปองดำเนินการจำนวนจำเรียกได้นั่นเลยลูกกำศยกเคืองทาซากรมเรียมเจตมัยรบลูกคนแสนนี่คือบังหันถาลูกคนแสนขังสมานนั่งรบยางขลัง ដែលក្រុមគាត់មិនអាចសម្របសម្រួលលក្ខខណ្ឌ EBA បានលោកថាជាឧទាហរណ៍លោកហ៊ុនសែនអាចស្រង់អាចចង់ត្រឹមតែបើកសេរីភាពបុគ្គលលោកកឹមសុខាប៉ុន្តែនៅរដ្ឋបិតសេរីភាពនយោបាយរបស់គាត់ហើយប្រាថ្នារក្សា ប៉ុន្តែទីបំផុតលោកកឹមសុខាផ្ចង់ស្មារតីយ៉ាងរឹងមាំកំណត់យកការតស៊ូដោយអហិង្សាមិនរវល់ពាក្យគំរាមហើយរក្សាគោលការណ៍ផ្សះផ្សាជាតិស្មើមុខគ្មានចំណងបន្ថែមពីនេះការសារច្រឡោតរបស់លោកហ៊ុនសែនបង្ហាញពីបរាជ័យឬសញ្ញាទាល់វិធីរបស់លោកក្នុងការខំព្យាយាមប្រើគ្រប់ធម្មពលគំរាមបង្វិលលោកកឹមសុខាអស់ល្បិចស្នៀតហើយលោកកឹមសុខបន្តថាសារគំរាម គុកច្រវាក់ជាថ្មីលើលោកកឹមសុខាអាចជាលទ្ធផលនៃល្បិចថ្មីរបស់លោកហ៊ុនសែនដាក់តម្រុយពិចារណាលើការសុំចែកចូវដណ្ដឹងផ្លូវរបស់មនុស្សពីភាគីលោកសំរង្ស៊ីឲ្យជួយបិទក្លិនស្អុយរបស់ខ្លួនទៅវិញដោយងាកទៅលេងល្បែងនយោបាយជាមួយលោកសំរង្ស៊ីវិញក្រៃបានដូចបំណងជាងល្បែងនយោបាយជាមួយលោកកឹមសុខាមកទល់ពេលនេះលោកកឹមសុខានៅមិនទាន់ទទួលបានសិទ្ធិធ្វើនយោបាយវិញនៅឡើយទេទោះបីជាសហគមន៍អន្តរជាតិ បានអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនផ្តល់សិទ្ធិជាពលរដ្ឋនិងសិទ្ធិនយោបាយដល់លោកដើម្បីស្ដារស្ថានភាពនយោបាយក្នុងប្រទេសបញ្ជាពីហានិភ័យផ្នែកសេដ្ឋកិច្ចក៏ដោយកាលពីថ្ងៃទី 12 ខែកុម្ភៈសហភាពអឺរ៉ុបបានសម្រេចព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ពីកម្ពុជាដោយពួកគេរកឃើញថារដ្ឋាភិបាលលោកហ៊ុនសែននឹងបានធ្វើឲ្យប្រសើរឡើងនូវការគោរពសិទ្ធិមនុស្សសិទ្ធិការងារនិងសិទ្ធិនយោបាយនោះឡើយបើគ្មានអ្វីប្រែប្រួលទេនីតិវិធីនេះនឹងចាប់ផ្ដើមអនុវត្តនៅថ្ងៃទី 12 ខែសីហា ដោយព្យួរពុន20%នេះនឹងធ្វើឲ្យកម្ពុជាខាតបង់នៅប្រាក់បង់ពុនប្រមាណ100លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំលើមុខទំនិញប្រមាណ40មុខដែលនាំចូលទៅកាន់សហគមន៍អឺរ៉ុប